ប្រិមិត្តជាទីមេត្រីបិចថៃបោះសម្ដីដាក់លីមតិចមេងបែបនេះបន្តពីប៉ះគ្នាលើកដំបូង កាលពីពេលថ្មីថ្មីនេះវីដេអូខ្លីៗនៃសកម្មភាពថតអឹមវីលើកដំបូងរបស់លីមតិចមេងកំពុងតែទទួលបានការចាប់អារម្មណ៍ជាខ្លាំងដែលធ្វើឲ្យអ្នកនិយមលេខបណ្ដាញសង្គមជាពិសេស ក៏មានវត្តមានរបស់កម្ពុជារ៉ាកំ្លែងពីររូបគឺលោកពូកុយនិងលោកពូក្រំព្រមទាំងម្ចាស់ជ័យលាភីដវ៉ៃខិតខេមូដេរដូវកាលទី1ផងដែរគឺពេជ្រថៃអ្វីដែលពិសេសទៀតនោះក៏មានវត្តមានពេជ្រថៃម្ចាស់ពានខេមូដេនអាយដលរដូវកាលទី1ដោយប៉ះគ្នាលើកដំបូងនោះធ្វើឲ្យក៏ក្រើកអស់មួយចំហៀងសាថ្មីទៅហើយនៅពេលពួកគេទៅថតនៅទីនោះ ក្រោយប៉ះគ្នាជាលើកដំបូងពេជ្រថៃបានបង្ហោះវីដេអូជាមួយកំឡោះតូចលីមតិចមេងហើយទំលាយថាការខ្ញុំប្រឡងគាត់ជាហ្វេនខ្ញុំឥឡូវគាត់ប្រឡងវិញខ្ញុំហ្វេនគាត់វិញហើយឥឡូវបានធ្វើការរួមគ្នាជាមួយបងលីមតិចមេងពិតជាសប្បាយណាស់ចាបងប្អូនយើងជាច្រើនកំពុងតែទន្ទឹងរង់ចាំមើលអឹមវីថ្មីរបស់លីមតិចមេងដែលចេញបទជាលើកដំបូងគ្រាន់តែសកម្មភាព ឃើញនៅក្នុងវីដេអូខ្លីៗឃើញថាប្រិមិត្តយើងកាន់តែទន្ទឹងរង់ចាំហើយដែលសកម្មភាពបែបកំ្លែងកំ្លែងខ្ជូតខ្ជូតរបស់ពេជ្រថៃលីមតិចមេងជាមួយលោកពូកុយលោកពូក្រំទៀតនោះកាន់តែធ្វើឲ្យមហាជនយើងទោះភ្ញាក់ផ្អើលទៅមើលមួយចំហៀងផ្សារថ្មីតែម្ដង ហើយអ្វីដែលចាប់អារម្មណ៍ខ្លាំងនោះពេលដែលប៉ះគ្នាជាលើកដំបូងម្ចាស់ពេនទាំងពីររូបលឹមតិចមេងនិងពេជ្រថៃ ពេជ្រថៃក៏បានបោះសម្ដីបែបនេះថាពេលដែលខ្ញុំប្រឡងគាត់គឺជាហ្វេនរបស់ខ្ញុំពេលដែលគាត់ប្រឡងវិញខ្ញុំគឺជាហ្វេនរបស់គាត់ចាតើបងប្អូនយល់យ៉ាងណាដែរហើយទន្ទឹងរង់ចាំ MV ថ្មីដែរឬទេសូមចូលបញ្ចេញមតិម្នាក់មួយអរគុណបងប្អូនទាំងអស់គ្នាតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា